Hello ក៏ដូចជាសួស្តីអ្នកនរគ្នាថ្ងៃនេះគឺខ្ញុំនឹងមកប្រាប់អ្នកទាំងអស់គ្នាពីដំណឹងថ្មីមួយដែលថា Sakura របស់យើងគឺបាន update ថ្មីហើយអ្នកនរគ្នាប៉ុន្តែ update លើកនេះដូចជាអត់សូវមានអីច្រើនទេតោះឥឡូវហ្នឹងកុំឲ្យខាត់ពេលយូរយើងចូលទៅមើលទាំងអស់គ្នាថា update អីគេខ្លះសម្រាប់មុខរបស់ទូស្រីវិញអ្នកនរគ្នាអាចមើលបានគឺដូចកំណែបន្តិចបន្តិចហើយបានវិញនឹងដូចខ្មោចអ្នកនរគ្នាមើលទៅគឺខ្ញុំយកទី4ឯអ្នកនរគ្នាព្រោះមុខទី4គឺវាសមនឹងទម្រង់មុខ yes ហ្នឹងហើយហើយបើមកមើលអាវរបស់យើងវិញគឺជាមួយនឹង idol 6ហ្នឹងគឺយើង update ដែរអ្នកគ្នាជាមួយនឹង uniform S ក៏យើង update ដូចគ្នាដែរប៉ុន្តែវាអត់សូវប្លែកទេតែអ្វីដែលប្លែកហ្នឹងគឺ Apple ហ្នឹងមកអ្នកគ្នាគឺ cute ខ្លាំងមែនទែនតែម្ដងណាហើយយើងចូលមកមើលសក់វិញគឺមានអាតលៈនេះមួយនិងសក់បួងមកចំហៀងហ្នឹងហើយអ្នកគ្នាតែ highlight ពេកវាអត់តំណងនឹងស៊ីក្បាលយើងដែរអាសក់នោះក៏ស៊ីមួយក្បាលយើងហ្មងហ្នឹងហើយអ្នកគ្នាដល់កុំឲ្យខាត់ពេលយូរយើងចូលទៅមើលតួប្រុសម្ដងមកតោះថាមានអីគេ update តួប្រុសខ្លះក៏លេមកមើលអាវតួប្រុសអូ yes មុខបើតួប្រុសក៏ update ដែរអ្នកគ្នាគឺ update អត់ខុសគ្នាហ្មងផងហ្នឹងដូចស្តៀងស្តៀងគ្នាដែរទេតែអាវមួយនេះគឺដូចជាយ៉ាអាវតួប្រុសចូលក្រៃមើលចូលភ្នែកខ្លះអ្នកគ្នាគឺល្អ yes ជាមួយនឹងអាវមួយនេះគឺដូចបថមចឹងអ្នកគ្នាគឺតួក្នុង BL ហ្មងណាជាមួយនឹង oh yes មានតែ4នឹងទេតើកុំឲ្យខាត់ពេលយូរយើងចូលមើលសក់ទាំងអស់គ្នាដូចសក់ងាប់ហើយអ្នកគ្នាសំអឿនខ្លាំងបាក់មើលបាក់មើលខ្លាំងមែនទែនសម្រាប់ភ្នែកជាមួយនឹង Galaxy របស់យើងគឺអត់សូវមានអីច្រើនដែរគឺមានតែភ្នែកបេះដូងនឹងមួយឯផ្លែកអ្នកគ្នាសម្រាប់អូអ្នកគ្នាមានបូបូគឺស្អាតស្អាតខ្លាំងមែនទែនតែម្ដងអ្នកគ្នាគឺខ្ញុំចង់ឲ្យមានបូយូរណាស់ហើយតែឥឡូវហ្នឹងគឺមានហើយស្អាតស្អាតខ្លាំងមែនទែនជាពិសេសបូក្រហមនេះអ្នកគ្នាដែរមើល emoji បូក្រហមអ្នកគ្នាអត់មានអីទៀតទេឥឡូវហ្នឹងតោះយើងចូលមកមើលនៅក្នុងនេះវិញថាវាមាន update អីគេខ្លះនៅក្នុង Sakura មួយហ្នឹងដែលការ update មួយនេះផងដែរវាមានអីច្រើនទេអ្នកគ្នាគឺមានតែប៉ុណ្្នឹងឯងអ្នកគ្នាអាចមើលបានជាមួយនឹងកញ្ចក់ស្អាតស្អាតជាច្រើន Yes មានតែប៉ុណ្្នឹងឯងអ្នកគ្នាអឺខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាបើសិនជាអ្នកគ្នាចង់ដឹងអំពី game Sakura ឲ្យច្បាស់ជាងនឹងឬមួយក៏អាចកំបាំងអីអ្នកគ្នាអាច comment ប្រាប់ខ្ញុំបានដល់នៅខ្ញុំមានតែប៉ុណ្្នឹងទេbye bye អ្នកនរគ្នាជួបគ្នាវីដេអូក្រោយអរគុណអ្នកគ្នាសម្រាប់ការទស្សនាវីដេអូមួយនេះតាំងពីដើមរហូតចប់bye bye.